ត្រូវឆ្លាច់ប្រពន្ធខ្លួនហើយនេះបើព្រះបន្ទូលប្រាប់យើងថាឲ្យឆ្លាច់ប្រពន្ធខ្លួនបងប្អូនយល់ទេហើយនេះបើអត់មានព្រះបន្ទូលឲ្យឆ្លាច់ប្រពន្ធខ្លួនគឺមិនឲ្យឆ្លាច់ប្រពន្ធគេតែបើឆ្លាច់ប្រពន្ធគេព្រោះហើយបងប្អូនដែរឃើញដែរឃើញប្រុសៗទៅឆ្លាច់ប្រពន្ធគេមានកាយការឡើងទេ បាទត្រូវឆ្លាច់ប្រពន្ធខ្លួនអស់ពីចិត្តបងអោយធុញច្រាននឹងនាងឡើយប៉ុន្តែចំពោះស្ត្រីគឺចឹងដែរអត់មានព្រះបន្ទូលថាត្រូវចោះចូលចំពោះប្រៃខ្លួនហើយពីរចោះចូលនេះបងប្អូនត្រូវជ្រាបថាមិនមែនចោះចូលឲ្យទៅបំផ្លើទេតែចោះចូលគឺធ្វើអ្វីក៏ដោយត្រូវជ្រាបថាគ្នាឧទាហរណ៍ បន្តការរួចប្រាប់តាពីអ្នកនេះគេមានម៉ូតូថ្មីកាយមួយពុំមកបោកចៃម៉ូតូពីប្រពន្ធទៅមកដល់យប់ហើយប្រពន្ធឲ្យកាត់ទៅខ្ញុំនៅរៀននៅពេញឲ្យធ្វើការដល់ឲ្យហើយប្តីត្រឡប់មកវិញអូនេះណាម៉ូតូចាំប្រាប់ពីថាម៉េចនេះប្រាប់មកឲ្យពុំមកចៃបើតែសម្រាប់ខ្លួនឯងវាទេហើយនឹងចោះចូលពួកប្តីទេ អត់ទេបាទជឿរ៉ុនកិនការរបស់ប្រពន្ធខ្លួនឡើយត្រូវចុះចូលវិទ្យាទេបាទនោះចាំបាទខ្ញុំទទួលមកជាចាំបាទប្រាប់ឲ្យយើងហើយមានចំណុចបីដែលសំខាន់សម្រាប់ពីរអ្នកដែលមានគុណឬទី1ចំណុចទី2ត្រូវចេះអត់ធ្មត់និងអត់ទោសទី3 បើយើងមានកំហុសហើយសារភាពយើងត្រូវឈប់នេះជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ដល់យើងដឹងពីការនឹងឲ្យចេះឲ្យរស់នៅគឺស្រឡាញ់ពីនឹងប្រែប្រួលនឹងស្រឡាញ់ពីបែបណាហើយបើមានកំហុសគឺត្រូវហ៊ានលន់តួគ្នាទៅវិញទៅមកបើលន់តួត្រូវឈប់អង្គព្រះដល់ទីបាទមានអត់ហើយនេះជាម្ចាស់ ដើរទៅទៅពីហើយការនឹងអត់ទោនេះខ្ញុំពីរឿងមួយជម្រាបទៅពួកបងប្អូនរបស់ទីមួយមានក្រុមសាមួយដែលរៀបចំពិធីមង្គលការហើយបានតែប្រាប់ថាប្រាប់តែប្រពន្ធនឹងកំពុងខោអាវយន្តបើដល់ឲ្យគាត់ទៅបើនឹងចាំឃើញសក់យ៉ាងវែងមិនខ្លាំងក្រុមខោអាវក៏ការជាប្រចាំខឹកប្តី ไอ้โลลาตรงไหนไอ้โนเลือกเจ็บในสัวมีเรื่องไอ้โอ้นอัตราเป็น